បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានដល់ព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូធូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាសិលាចារឹកមួយបានចារថាបើមាននៅជនណាហ៊ានបំពេញនឹងជួបពីក្តីវិនាសដែលគេជឿថាជាប់ពាក់ព័ន្ធករណីទាំងនេះ ប៉ុន្មានថ្ងៃចុងក្រោយនេះមានរឿងរ៉ាវដែលថៃបានសាងប្រាសាទមួយដែលដូចទៅនឹងប្រាសាទអង្គរវត្តរបស់កម្ពុជាលើទឹកដីរបស់គេដែលធ្វើឲ្យប្រជាជនខ្មែរមានប្រតិកម្មយ៉ាងខ្លាំងលើពីនោះកាលពីម្សិលមិញមានការផ្ទុះរោមចក្រគីមីមួយនៅប្រទេសថៃដែលធ្វើឲ្យផលប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាជនថៃដែលរស់នៅនៅក្បែរនោះ បើយោងតាមជំនឿរបស់ប្រជាជនខ្មែរបានសន្និដ្ឋានថាមូលហេតុដែលថៃទទួលការរងគ្រោះបែបនេះវាអាចទាក់ទងទៅនឹងជំនឿរបស់ខ្មែរគឺបណ្ដាលមកពីការសាងប្រាសាទដែលលួចចម្លងពីអង្គរវត្តរបស់ខ្មែរហើយមានជំនឿថាជាបណ្ដាសារបស់ដូនតាខ្មែរដែលបានចារនៅលើផ្ទាំងសិលាក្នុងប្រាសាទបុរាណថាបើមានជនណាហ៊ានបំពាន ដល់វប្បធម៌ខ្មែរនោះពួកគេនឹងត្រូវបណ្ដាសាទទួលរងវិនាសហិនហោចជាមិនខាននេះបើតាមករណី Facebook មួយបានបង្ហោះសារថាខ្ញុំធ្លាប់បានលើគេនិយាយថាក្នុងសិលាចារឹកមានបណ្ដាសាបានសរសេរថាជនណាលួចចម្លងសូមឲ្យជួបក្តីវិនាសនេះគឺជារូបភាពមួយចំនួនភ្លើងបានឆេះ នៅឯប្រទេសថៃដែលឆេះយ៉ាងខ្លាំងជាច្រើនយ៉ាងច្រើនមកប្រជាជនកម្ពុជាមិនពេញចិត្តទង្វើលួចចម្លងប្រាសាទអង្គរវត្តរបស់ប្រទេសថៃដែលលួចចម្លងប្រាសាទអង្គរវត្តពីកម្ពុជានោះទេតាមបីជ្រាបកាន់តែច្បាស់បាទសូមប្រិមិត្តបាទទស្សនានៅរូបភាពបាទទាំងអស់គ្នាដោយខាងក្រោមនេះបាទឥឡូវនេះបាទអត្ថបទនៃព័ត៌មាននេះបាទ បាននិយាយថាប្រសិនជាបាទប្រទេសថៃបាទហ៊ានចម្លងវប្បធម៌ពីកម្ពុជានឹងត្រូវបណ្ដាសាបាទពីដូនតាយើងមកបាទកាលពីថ្មីថ្មីនេះប្រទេសថៃបាទបានបាទផ្ទុះរោងចក្របាទផ្លាស្ទិកមួយបាទយ៉ាងពេញទំហំតែម្ដងបាទមានព័ត៌មានបាទមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និងแชร์ តាមបីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា